នំធ្វើតាំងពីល្ងាចមិញមិនតែតែមានពេលកាត់វីដេអូព្រឹកឡើងល្ងាចមិញធ្វើតាំងពីថ្ងៃរហូតដល់ល្ងាចដល់អញ្ចឹងរៀងល្វើយដែរបានកាត់វីដេអូផុសទេទើបតែព្រឹកឡើងកាត់វីដេអូផុសកូនខ្ញុំគាត់ចង់ញ៉ាំនំបាញ់ចានឿកដល់អញ្ចឹងខ្ញុំធ្វើឲ្យគាត់ហូបហើយម្សៅខ្ញុំអត់បានទិញគេទេធ្វើខ្លួនឯងក៏តណើបមានអញ្ចឹងខ្ញុំកិនម្សៅធ្វើខ្លួនឯងយូរយូររៀងយូរម្សៅតម្រាំកិនហើយកិនហើយយកទៅស្កត់យកស្កត់ហើយបានយកទៅធ្វើនំអារឿងនំណែកនេះមួយខ្ញុំអត់សូវប៉ិនធ្វើទេពីមុនមកខ្ញុំមិនដែលធ្វើទេតែមានកូនមានអីទៅកូនគាត់ចង់ហូបអញ្ចឹងទៅរៀនធ្វើឲ្យគាត់ហូបដល់ពេលខ្លាចជាម្ដាយគេទៅដឹងថាទឹកចិត្តម្ដាយតស៊ូណាស់ដើម្បីកូនបារម្ភពីកូនគ្រប់ទាំងហើមគេថានៅផ្ទះមើលកូនស្រួលណាស់ប៉ុន្តែសម្រាប់ខ្ញុំអត់ស្រួលទេអ្នកមើលកូនដល់ផ្ទាល់ដៃបានយល់អារម្មណ៍មួយនឹងអត់មានពេលវេលាសម្រាប់ខ្លួនឯងទេឥឡូវនំបាញ់ចានឿកយើងឆ្អិនហើយតំណងអត់បងប្អូនខ្ញុំធ្វើរៀងច្រើនដែរហើយខ្ញុំដុសចែកអ៊ំពូមីងគាត់នៅក្បែរក្បែរផ្ទះហើយយាយហើយម្ដាយខ្ញុំតំណងអត់បងប្អូនឆ្ងាញ់។